ច្រើននេះមើលគោគ្នាបងប្អូននេះកែបគោណាបាទឃើញស្រាប់ហើយបាទអញ្ចឹងច្រើនមែនទេបងប្អូនមានតម្រូវការអាចតំណតំណងបានណាបាទតំណតំណងបានបាទហើយបងប្អូនត្រូវការចង់ចិញ្ចឹមកូនខេតក៏ខ្ញុំមានជូនបងប្អូនដែរបាទមានជូនកូនខេតយកបងប្អូនត្រូវចិញ្ចឹមអញ្ចឹងកូនកែវាមានមួយគ្រាប់200 300 400 500 600តាមទូធំអញ្ចឹងណាបងប្អូនបាទតាមຂະຫນາດរបស់វាវ៉ាវបងប្អូនមុននឹងចេញធ្វើការប្រពន្ធខ្ញុំរៀបចំម្ហូបសម្រាប់ខ្ញុំណាបងប្អូនណាបាទមានតាំងពីបន្លែបាទបន្លែស្ងោរអូមានក្រូចនេះទេខ្ញីទៀតអូបងប្អូននេះស្អីគេសាឡាត់ហើយនេះទឹកក្តៅអានេះទឹកក្តៅដែរតែយើងដាក់អីគេចេះអូក្រូចឆ្មាទឹកខ្មុំនេះហើយបើយើងក៏លេចមើលខាងនេះវិញមីឆាបាទមីឆាជាមួយនឹងបន្លែសាច់គោហើយទាំងនេះវិញអូពេលទៀតអូបងប្អូនហើយពេលច្រើនមកអូវិញយើងក៏លេចមើលខាងនេះពងទាប្រៃទៀតបងប្អូននេះពងទាប្រៃអូច្រើនមកអើបងប្អូនហើយមុនចេញធ្វើការប្រពន្ធខ្ញុំរៀបចំឲ្យមកសេតតែម្ដងអរគុណណាបងប្អូនដូចខ្ញុំអត់បងប្អូនដូចខ្ញុំអត់នេះខ្ញុំឥឡូវមហូបច្រើនហូបអស់អត់មើលទៅតែជាមិនអស់ទេច្រើនពេកតែយ៉ាងណាដោយសារស្នាដៃប្រពន្ធខំប្រឹងញ៉ាំតអស់ណាហេមើលឆ្កែនេះក៏អញ្ចឹងទៀតហើយដោយសារតែកផ្លោកនេះវាក្រាស់ពេកទេបងប្អូនអញ្ចឹងយើងប្រមូលវាបាទប្រមូលវាដើម្បីជាចំណីឲ្យសត្វកង្កែបយើងវាក្រាស់ពេកយើងយកទៅកាន់ណាបងប្អូនថ្ងៃនេះគឺជាចំណីរបស់កង្កែបអញ្ចឹងចំណីហ្នឹងគឺយកកផ្លោកហ្នឹងឯងបងប្អូនណាបាទអញ្ចឹងកផ្លោកទាំងអស់ហ្នឹងយើងយកមកវាយនៅជាមួយនឹងម៉ាស៊ីនហើយយើងចាប់ផ្ដើមយកឲ្យកង្កែបស៊ីណាអញ្ចឹងអត់ពិបាកទេទី1ចិញ្ចឹមកង្កែបគឺងាយស្រួលថងថាយើងចិញ្ចឹមវាគឺយើងអាចដាំជាកផ្លោកឬក៏ទៅធួននៅជុំវិញកន្លែងតែទីតាំងដែលយើងចិញ្ចឹមកង្កែបហ្នឹងហើយបន្ទាប់មកគឺទី1សម្រាប់រំលឹកឲ្យកង្កែបហើយទី2ទៀតគឺជាចំណីអញ្ចឹងទាំងអស់នេះគឺជាចំណីដែលខ្ញុំយកកផ្លោកទាំងអស់ហ្នឹងយកមកកិនឲ្យកង្កែបស៊ីនេះវាលោតបងប្អូននេះអូអញ្ចឹងចាំមើលយើងឃើញចាំមើលខ្ញុំដាក់ឲ្យស៊ីបងប្អូនណាបាទអូមកហើយបងប្អូនបាទអញ្ចឹងចំពោះកង្កែបគោបងប្អូនដឹងស្រាប់ហើយខ្ញុំអត់បានក្រាលជាតង់អីទេអាយ៉ាអញ្ចឹងខ្ញុំអត់បានក្រាលជាតង់ទេគឺខ្ញុំកាប់ជាកលុកហើយខ្ញុំដាក់ជាដាក់ជាផ្លោកកពួនសម្រាប់លុកកង្កែបទី2សម្រាប់ជាចំណីអញ្ចឹងសំបីតែយើងអត់កាត់វាក៏វាស្រួយដែរបងប្អូនណានេះស្រួយមែនតើបងប្អូនផ្លោកនេះស្រួយតែកង្កែបវិញបងប្អូនឃើញស្រាប់ហើយបាទ
ទឹកប្រភេទវាល្អហើយឆាប់ធំណាបងប្អូនឲ្យស៊ីបន្លែបាទអូយកខាំដៃឈឺអូយអូ my god អូខាំដៃនេះបងប្អូននេះល្មមបងប្អូនមានតម្រូវការអង្កែបសាច់បងប្អូនអាចតំណែងបាននៅភូមិត្រពាំងជ្រៃឃុំដំណាក់ទួលខាងត្បូងស្រុកកំពង់ត្រាយខេត្តកពតយើងនេះបាទហើយលេខទូរស័ព្ទ096 720គុត7គុត47 096 720គុត7គុត47បងប្អូនអញ្ចឹងមកខ្សែទៀត095 52 9309 095 529309បើសិនជាបងប្អូនតម្រូវការអង្កែបយកទៅបរិភោគឬក៏យកទៅលក់បន្តបងប្អូនអាចតំណែងបានហើយអង្កែបនេះគឺសុទ្ធតែធម្មជាតិទាំងអស់តែម្ដងបងប្អូនណាអញ្ចឹងយើងឲ្យស៊ីធម្មជាតិទាំងពីការរស់នៅរបស់វាក៏ជាការរស់នៅធម្មជាតិដែរអញ្ចឹងច្រើនមែនទេបងប្អូនណាច្រើននេះមើលសំបីដែរវាមកលោតតែបងប្អូនណាហើយកុំគិតថាពេលដែលវាហក់លោតហើយវាខាំដៃយើងវាអត់ឈឺបងប្អូនឈឺបាទឈឺតែដោយសារវាស៊ាំនឹងការខាំរបស់វាហើយអញ្ចឹងយើងអត់ពីបញ្ហាទេបាទលោតល្អមើលសบายចិត្តរីករាយមែនតើទី1ការចិញ្ចឹមនេះគឺបងប្អូនអាចចិញ្ចឹមជាលក្ខណៈកម្សាន្តក៏បានដែរពេលដែលបងប្អូនធ្វើការអត់សក់បងប្អូនអាចមកទស្សនាកែបរបស់យើងដែលយើងចាប់បាននេះហើយបងប្អូនមិនចាំមានដីធំទេបងប្អូនមាននៅក្បែរផ្ទះបងប្អូនអាចចិញ្ចឹមជាតង់ក៏បានកាប់កលុកចេះក៏បានដែរហើយយើងស្បែកដូចខ្ញុំអញ្ចឹងបងប្អូនណាបាទទាំងអស់នេះគឺជាស្បែកហើយចំពោះអង្កែបគោកវិញគឺយើងអត់ចាំបាច់ក្នុងការដែលដូរទឹកវាទេបងប្អូនអញ្ចឹងយើងគ្រាន់តែបញ្ចូលទឹកវាមកពេលដែលវារីងបាទរីងអស់ច្រើនហ្នឹងយើងអាចបញ្ចូលបន្ថែមទៅយើងអាចមើលទៅល្មមដែលយើងអាចសំរុំគិតថាបញ្ចូលទឹកវាបានយើងបងប្អូនអាចបញ្ចូលវាមកណាអញ្ចឹងបងប្អូនឃើញហើយអង្កែបច្រើនណាបងប្អូនកាមេរ៉ាស៊ូមឲ្យភីបន្តិចមកឃើញអង្កែបហ្នឹងបាទអង្កែបទាំងអស់ហ្នឹងគឺច្រើនមែនទេបងប្អូនរាប់ម៉ឺននៅក្នុងមួយតង់ដោយសារតែទី1ខ្ញុំជាអ្នកដែលប្រកាសកូនអង្កែបបាទមានមេអង្កែបពូជបាទបងប្អូនតម្រូវការមេអង្កែបពូជយកទៅប្រកាសបន្តក៏ខ្ញុំមានបងប្អូនត្រូវការជាអង្កែបសាច់ក៏ខ្ញុំមានបងប្អូនត្រូវការជាកូនអង្កែបក៏ខ្ញុំមានដែរបងប្អូនណាបាទច្រើនមែនទេបាទហើយអង្កែបនេះបងប្អូនឃើញល្មមនេះមើលកាមេរ៉ាស្រូមនៅកន្លែងនេះឆ្នាំងវាលោតមកដល់កន្លែងឆ្នាំងចំណៃបាទច្រើនហើយមិនមែនតែមកទ្រុងហ្នឹងទេបងប្អូនច្រើនទ្រុងច្រើនបងប្អូនឃើញទស្សនាសប្បាយចិត្តណាបាទសប្បាយចិត្តរីករាយមែនតើមើលសិតតែល្មមហើយអាប៉ានេះវិញកោគ្នាឲ្យបងប្អូននេះកោគ្នាអង្កែបនេះកោគ្នាឲ្យកាមេរ៉ាស៊ូមមកជិតនោះអាយ៉ាលោតកោគ្នាបាទហេបងប្អូនណាបងប្អូនត្រូវការអង្កែបសាច់តំណងបានណាហើយអត់ប្របាក់ចិញ្ចឹមទេបងប្អូនអត់ប្របាក់ចិញ្ចឹមទេការចិញ្ចឹមកែបនេះអត់ប្របាក់ទេទី1ឲ្យតែយើងមានភាពឧស្សាហ៍បាទទី2បងប្អូនមិនចាំមានពេលវេលាច្រើនទេបងប្អូនមានពេលវេលាជួយបងប្អូនគាត់ថាបាំងស្បែកដូចខ្ញុំចេះមកបងប្អូនចិញ្ចឹមជាលក្ខណៈកែបគោកចេះពីទី1បងប្អូនអត់ប្របាក់ក្នុងការដូរទឹកទី2បងប្អូនត្រូវការទឹកនេះយកទៅស្រោចដំណាំមានការដំណាំផ្លែឈើក៏ដូចជាបន្លែផ្សេងបងប្អូនអាចយកទឹកអង្កែបនេះទឹកអង្កែបនេះយកទៅស្រោចបាទវាល្អបងប្អូនល្អខ្មៅល្ងឹតតែម្ដងសំបីតែមើលកន្លែងស្រូវនេះតាមមកគុំទេតាមមកគ្រាប់ទេបងប្អូនតែមើលបងប្អូនឃើញគុំបាយប៉ុណ្ណាណៃតែម្ដងនេះហើយគឺជាផលប្រយោជន៍នៅពេលដែលយើងចិញ្ចឹមកែបបងប្អូនខ្លះបងប្អូនអាចចិញ្ចឹមលក្ខណៈកែបគោកដូចខ្ញុំបងប្អូនអាចដាំជាស្រូវក៏បានដែរគ្រាន់តែថាការដែលយើងដាំស្រូវបងប្អូនអត់អាចផលិតជាចំណីឲ្យកែបបានទេតែបើសិនជាបងប្អូនដាំជាកផ្លោកឬក៏តកួនបងប្អូនអាចផលិតជាចំណីកែបបានអញ្ចឹងការផលិតជាចំណីកែបនេះគឺទៀតសោតបងប្អូនបើសិនជាបងប្អូនមានម៉ាស៊ីនបងប្អូនកាត់វាឬក៏វាច្រើនទៅបងប្អូនប្រមូលកសោបវាយកទៅកិននៅក្នុងម៉ាស៊ីនហើយកិនឲ្យល្អិតដូចខ្ញុំចេះមកហើយយើងអាច
ao chân lấy ao cái xì ở cuối tập lao cái hình đại tật các bao bồn đấy hình đại tật chân bia chia chân lấy muối bia đại cái bị chặt xì vậy hay tiếp sau bom ôn và sân chỉ bom ôn ọt miên mà sân bom ôn ai miên của bật bom ôn ăn chỉ con và phân của chọn đại đường đấy chân bom ôn vô cặp viên chân nó vô tới ba coi xì được nhiều bàn được nhiều bom ôn và ra được nhôm miên sân ít nhôm ai nhôm chầm mòn phòng chân nhôm bay ở chỉ mòn một nhóm này lột xì đó là bom ôn ơi tròn này mới cô nghĩa bom ôn này cái cô đó và hơi trap ấy và mình đang trap bên đây bom ôn bên làm rơi cả ai cho nè tận rong bán và nè tận rong bán và hay bom ôn rơi cả chẳng trăm con khác có nhiều miền chun bom ôn này và miền chun con khác do bom ôn rơi chân chẳng còn cái của miền mà crop đi rồi bay rồi buồn rồi pram rồi của mũi rồi tam từ không nhớ nó bao vốn và tam nhà con bia chẳng hơi nó bao vốn chẳng là sao nước nhôm ba cho bia si bật hai mà hay dương mơ miền mà ăn tiệt bao vốn đó chẳng dừng ao si ở đằng hái có dương miền mặt trùng kia đài và đào đây